ជម្រាបសួរអ្នកទាំងគ្នាខ្ញុំបាទឈ្មោះប្រាក់រតនៈរៀនInternational School ថ្ងៃនេះខ្ញុំនិយាយអំពីប្រាសាទអង្គរវត្តប្រាសាទអង្គរវត្តគឺជាប្រាសាទមួយដែលមានចម្ងាយពីខេត្តសៀមរាបប្រហែល7គីឡូម៉ែត្រប្រាសាទអង្គរវត្តកសាងឡើងនៅឆ្នាំ1113ដោយស្ដេចសូរ្យវរ្ម័នទី2 ដែលលេចក្នុងខ្ញុំគឺជាប្រាសាទអង្គរនឹងឯងប្រាសាទនេះចែកចេញជា5ផ្នែកធំៗផ្នែកទី1ផ្នែកទី2គឺនៅខាងក្រៅដែលហ៊ុំព័ទ្ធជុំវិញទៅដោយស្រះទឹកនិងកំផែងថ្មយ៉ាងខ្ពស់រីឯផ្នែកបន្ទាប់គេឲ្យឈ្មោះថារោងតុងទី1 រោងតុងទី2នឹងទួលបាកានគ្រប់ផ្នែកនៅលើជញ្ជាំងនៃរោងតុងទី1និងទី2ពោពេញទៅដោយរូបចម្លាក់ក្បាច់រចនាដែលរៀបរាប់អំពីសាសនាឬនិទានការរស់នៅនិងការធ្វើសង្គ្រាមនាសម័យនោះចំណែកឯទួលបាកាន គឺនៅខ្ពស់ជាងគេដែលមានអំពូលប្រាសាទធំៗចំនួន 5 គុនដែលទស្សនាវីដេអូខ្ញុំបាទប្រាក់អក្សរណា